ព័ត៌មានជាបន្តនៅខេត្តព្រះវិហារគឺថារដ្ឋបាលព្រៃឈើនៅក្នុងខេត្តមួយនេះបានថ្លែងថានឹងចាប់ប្រតិបត្តិការប្រសិនបើជាមានករណីក្រុមហ៊ុនព្រៃសម្បត្តិជោគកាប់ឈើនៅតំបន់ព្រៃឡង់នៃខេត្តកំពង់ធំយកមកបន្លំជាមួយនឹងឈើរបស់ខ្លួន ការថ្លែងបែបនេះគឺបានធ្វើឡើងបន្ទាប់ពីមានសេចក្តីរាយការណ៍មកថាក្រុមហ៊ុនកៅសប្រាំដែលល្បីឈ្មោះខាងកាប់ឈើនៅខេត្តកំពង់ធំបានមកបោះទីតាំងនៅអតីតក្រុមហ៊ុនធីណាស្ថិតនៅចំណុចភូមិស្រែឃុំរបៀបស្រុករវៀងហើយបានប្រើប្រាស់កម្មករឲ្យចូលទៅតំបន់ព្រៃឡង់នៃខេត្តកំពង់ធំដែលអ្នកជាប់នោះធ្វើការកាប់ឈើរួចដឹកជញ្ជូនចូលមកកាន់ក្រុមហ៊ុនដើម្បីអាជ្រាករួចបន្លំធ្វើការនាំចេញជាឈើព្រៃសម្បត្តិរបស់ក្
ដោយសារតែលោកនឹងចាត់មន្ត្រីឲ្យចោះទទួលពិនិត្យព្រមជាមួយនឹងការរាយការណ៍ទៅថ្នាក់រដ្ឋបាលព្រៃឈើកំពង់ធំដើម្បីសហការក្នុងករណីនេះហើយប្រសិនបើរកឃើញថាកើតមានករណីដូចការលើកឡើងមែនលោកនឹងរាយការណ៍ទៅថ្នាក់លើហើយនឹងមានវិធានការទៅតាមផ្លូវច្បាប់